តឡាការបបលោកហ៊ុនសែនកាលពីថ្ងៃសុក្រទី31ខែសីហាម្សិលមិញបានសម្រេចផ្តន្ទាទោសអ្នកថតភាពយន្តឯកសារជនជាតិអូស្ត្រាលីគឺលោក James Richardson ឲ្យជាប់ពន្ធនាគារ6ឆ្នាំពីបទធ្វើចារកម្មចាំមន្ត្រីសិទ្ធិមនុស្សជាតិអន្តរជាតិនិងមេធាវីរបស់លោកអះអាងថាការសម្រេចក្តីនេះគឺជារឿងអយុត្តិធម៌សម្រាប់លោកដោយសារតែតឡាការគ្មានភស្តុតាងច្បាស់លាស់ដើម្បីបង្ហាញអំពីអំពើចារកម្មដែលលោកបានប្រព្រឹត្តនោះឡើយចាប់ពីរដ្ឋធានី Washington លោកទីនសាការីយ៉ារីកាអំពីរឿងនេះមេធាវីការពារក្តីលោក James Richardson គឺលោកកុងសំអនចាត់ទុកសារក្រមរបស់សាលាដំបងរាជធានីភ្នំពេញផ្ដំទាទោសកូនក្តីរបស់លោកគឺជារឿងអយុត្តិធម៌លោកមេធាវីកុងសំអនឲ្យដឹងកាលពីថ្ងៃទី31សីហាថាតឡាការគ្មានភស្តុតាងគ្រប់គ្រាន់យកមកសំអាងនៅក្នុងសវនាការកន្លងមកទេដើម្បីដាក់បន្ទុកកូនក្តីរបស់លោកក្រៅពីអ៊ីមែលមួយដែលលោក James Richardsonបានផ្ញើជូនអតីតនាយករដ្ឋមន្ត្រីអូស្ត្រាលីដល់សម្ដែងការមិនពេញចិត្តមិនចង់ឲ្យអតីតនាយករដ្ឋមន្ត្រីអូស្ត្រាលីជួបជាមួយលោកហ៊ុនសែននោះលោកកុងសំអនបញ្ជាក់ថាសារក្នុងអ៊ីមែលនោះគ្រាន់តែជាការសម្ដែងមតិតែប៉ុណ្ណោះគឺអត់មានភស្តុតាងសម្រាប់ដាក់បន្ទុកថាគាត់ជាគ្រឿងសម្ងាត់ឬក៏ជាអ្នកប្រមូលផ្ដុំព័ត៌មានដើម្បីធ្វើឲ្យអន្តរាយដល់ការការពារជាតិហ្នឹងវាអត់មានព្រោះអ្វីដែលគាត់សរសេរក្នុងអ៊ីមែលក្នុងសបុតហ្នឹងវាគ្រាន់តែជាប្រភេទការបញ្ចេញឆន្ទៈនយោបាយរបស់គាត់ណាអញ្ចឹងទៅដែលយើងដកព្រឹកគាត់ធ្វើវាដូចថាវាច្រើនហើយមួយទៀតវាអាចមើលឃើញថាអ្វីដែលគាត់ថតជាវីដេអូក៏ថតពីជនក្រីក្រគ្មានអនាថាអញ្ចឹងវាមើលទៅហាក់ដូចជាឃើញតែពីភាពអវិជ្ជមាននៅកម្ពុជាអញ្ចឹងក៏ប៉ុន្តែអាទាំងអស់ហ្នឹងវាមិនមែនដើម្បីបំផ្លាញការការពារជាតិទេហើយក៏មិនមែនដើម្បីធ្វើឲ្យយកព័ត៌មានទៅឲ្យរដ្ឋាភិបាលបរទេសឬក៏ភ្នាក់ងារបរទេសដើម្បីប្រមូលផ្ដុំព័ត៌មានហ្នឹងឲ្យខ្លាយទៅជាអធិបាយមួយអន្តរាយដល់ការការពារជាតិវាអត់មានសាលាដំបងរាជធានីភ្នំពេញបានប្រកាសសាលក្រមផ្ដន្ទាទោសលោក James Richardsonកាលពីថ្ងៃទី31សីហាអាចជប់ពន្ធនាគាររយៈពេល6ឆ្នាំក្រុមបាត់ចោតប្រមូលផ្ដុំព័ត៌មានជាអាចដល់អាចធ្វើឲ្យអន្តរាយដល់ការការពារជាតិតាមមាត្រា446និងមាត្រា439នៃក្រមប្រមទ័នទោះជាយ៉ាងណានៅក្នុងសវនាការសួរដេញដល់កន្លងមកលោក James Richardson បានបដិសេធថាសកម្មភាពដែលលោកបានធ្វើនោះមិនមែនជាការធ្វើចារកម្មអ្វីឡើយប៉ុន្តែជាការអនុវត្តវិជ្ជាជីវៈអ្នកកសាតនិងផលិតខ្សែភាពយន្តឯកសារស្ដីពីស្ថានភាពរស់នៅជាក់ស្ដែងរបស់ប្រជាជនខ្មែរក្រីក្រនៅកម្ពុជាលោកបញ្ជាក់ថាគោលបំណងនៃការធ្វើខ្សែភាពយន្តឯកសារនេះគឺដើម្បីគៀកគករដ្ឋាភិបាលជួយដល់ប្រជាជននិងកុមារក្រីក្រនៅកម្ពុជាដែលរស់នៅលើគំនរសំរាមតែប៉ុណ្ណោះហើយលោកក៏បានសំទោសរួចហើយដែរបើសិនជាការងារដែលលោកបានធ្វើកន្លងមកប៉ះពាល់ដល់មុខមាត់របស់រដ្ឋាភិបាលកម្ពុជានោះភ្លាមភ្លាមក្រោយពីតឡាការរបបលហ៊ុនសែនប្រកាសសារក្រមប្រដំធិទូលោក James Richardson នាយករដ្ឋមន្ត្រីអូស្ត្រាលីថ្មីលោក Scott Morrison មានប្រសាសន៍ថារដ្ឋាភិបាលរបស់លោកនឹងគាំទ្រលោក James Richardson លោកបានថ្លែងប្រាប់អ្នកសារព័ត៌មាននៅក្នុងដំណើរទស្សនកិច្ចរបស់លោកនៅប្រទេសឥណ្ឌូនេស៊ីកាលពីថ្ងៃសុក្រទី31សីហាថាលោក James Richardson នឹងទទួលបានការគាំទ្រពីកុងស៊ុលនិងរដ្ឋាភិបាលដទៃទៀតលោកបញ្ជាក់ថាជាធម្មតានៅក្នុងព្រឹត្តិការណ៍បែបនេះមធ្យោបាយដែលល្អបំផុតក្នុងការដោះស្រាយរឿងទាំងនេះគឺត្រូវធ្វើឡើងដោយសន្តិវិធីនិងដោយផ្ទាល់តាមរបៀបដែលអាចជួយប្រយោជន៍របស់ខ្លួនបានរីឯមន្ត្រីខ្លមមើលសិទ្ធិមនុស្សជាតិអន្តរជាតិវិញ
ក៏សម្ដែងការសោកស្ដាយនិងចាត់ទុកថាការកាត់សេចក្តីដោយមានបញ្ជាពីអ្នកនយោបាយផ្ទុយពីប្រព័ន្ធយុត្តិធម៌នៅកម្ពុជាអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ថ្លែងថាការកាត់ទោសអ្នកកសែតនិងជាផលិតករខ្សែភាពយន្តជនជាតិអូស្ត្រាលីលោក James Richardson បង្ហាញឲ្យឃើញពីកំហុសឆ្គងនៅក្នុងប្រព័ន្ធតុលាការកម្ពុជាដោយសារតែបទចោទខុសពីការពិតទាំងស្រុងតំណាងអាយកាគ្មានភស្តុតាងគ្រប់គ្រាន់ហើយចៅក្រមវិញធ្វើតាមតែបញ្ជានយោបាយជាជាងការប្រើប្រាស់ឆន្ទានុសិទ្ធិរបស់ខ្លួននាយករដ្ឋមន្ត្រីបន្ទុកកិច្ចការតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Phil Robertson ថ្លែងនៅថ្ងៃទី31សីហាថាតុលាការកម្ពុជាកាត់ទោសដោយមិនចាំបាច់មានអង្គហេតុពិតប្រាកដឡើយលោកបន្តថាតាំងពីថ្ងៃសវនកម្មទី1មកលោក James Richardson បានខ្លាចជាចំណាប់ខ្មាំងក្នុងរឿងបដិវត្តពណ៌ដែលលោកហ៊ុនសែនបានប្រឌិតឡើងដើម្បីជាលេសវាបង្ក្រាបអ្នកនយោបាយបកប្រឆាំងនិងក្រុមសង្គមស៊ីវិលលោកបន្តថារឿងដ៏គួរឲ្យសោកស្ដាយនោះគឺរដ្ឋាភិបាលអូស្ត្រាលីបានបណ្ដាលឲ្យរបបក្រុមហ៊ុនពេញជន់ឈ្លីពួកគេដោយសារតែការខកខានមិនបានតតាំងជាសាធារណៈនិងឲ្យស៊ីសង្វាក់គ្នាជាមួយនឹងសំណុំរឿងដ៏ឈួតលីលានេះដើម្បីទាមទារឲ្យមានការដោះលែងលោក James Richardson វិញជាបន្ទាន់និងដោយឥតលក្ខខណ្ឌលោកបន្តថានេះគឺជាទឹកតាំងបង្ហាញថាវិធីសាស្ត្រទន់ភ្លន់និងស្ងៀមស្ងាត់របស់អូស្ត្រាលីតទល់នឹងក្រុមជនបដិការនៅតំបន់អាស៊ីគ្នានេះបរាជ័យទាំងស្រុងនិងគ្មានផលប្រយោជន៍អ្វីឡើយលោក Phil Robertson សង្កត់ធ្ងន់ថាសារក្រមបដិទិដ្ឋលោក James Richardson គឺជារឿងនយោបាយដែលគេកាត់ទុករួចជាមុនទៅហើយហើយមធ្យោបាយតែមួយគត់ដើម្បីតតាំងនឹងរឿងបែបនេះគឺការប្រកាន់ចំហយ៉ាងមុតមមជាសាធារណៈមិនមែនសម្របតាមប្រព័ន្ធតុលាការដែលស្ថិតនៅក្រោមអធិបតេយ្យនយោបាយនេះឡើយលោកបន្ថែមថានៅក្នុងសំណុំរឿងនយោបាយបែបនេះតុលាការកម្ពុជាគ្មានខុសអ្វីពីតុលាការប្រទេសវៀតណាមឬប្រទេសកុម្មុយនីសកូរ៉េខាងជើងនោះឡើយមន្ត្រីសិទ្ធិមនុស្សរូបនេះចម្រាញ់ឲ្យរបបលហ៊ុនសែនបញ្ចុះធ្វើទរណកម្មលោក James Richardson និងក្រុមគ្រួសាររបស់គាត់ដោះលែងលោក James Richardson ជាបន្ទាន់និងដោយអត់លក្ខខណ្ឌព្រមទាំងលុបចោលសារក្រមប្រិនធិទុះនេះផងដែរប្រធានគ្រប់គ្រងការិយាល័យខ្លមមើលសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសំអាតសម្ដែងការសោកស្ដាយចំពោះសាលាដំបូងរាជធានីភ្នំពេញដែលសម្រេចប្រន្ទាទោសលោក James Richardson ទាំងដល់សវនកម្មរយៈពេល7ថ្ងៃកន្លងមកតុលាការមិនមានភស្តុតាងជាក់លាក់បង្ហាញពីអំពើចារកម្មរបស់អ្នកកសែតរូបនេះឡើយក្នុងអង្គសវនកម្មនេះមិនទាន់បង្ហាញភស្តុតាងឲ្យបានគ្រប់គ្រាន់និងជាក់លាក់អំពីបទល្មើសចារកម្មក្នុងការផ្ដល់ព័ត៌មានទៅរដ្ឋបាលទេណាហើយសម្បីតែសម្បីខ្លួនគាត់ដែលសួរថាតើរដ្ឋណាមួយដែលគាត់ផ្ដល់ព័ត៌មានហ្នឹងក៏មិនមានចម្លើយដែររីឯមន្ត្រីនាំពាក្យសមាគមអាត់ហុកលោកសឹងសានករណាវិញក៏ថ្លែងប្រហាក់ប្រហែលគ្នាដែរថាសារក្រមនេះជារឿងអយុត្តិធម៌សម្រាប់លោក James Richardson ព្រោះសកម្មភាពរបស់លោកមិនអាចរាប់ថាជាអំពើចារកម្មឡើយម្យ៉ាងវិញទៀតភស្តុតាងដែលតំណាងអយ្យការយកមកប្រើប្រាស់ដើម្បីដាក់បន្ទុកលើផលិតករភាពយន្តរូបនេះសុទ្ធសឹងតែជាភស្តុតាងដែលមិនច្បាស់លាស់លោកយល់ថាការប្រំទោសផលិតករភាពយន្តអូស្ត្រាលីនេះទំនងជាដោយសារលោកបានផ្តិតយករូបភាពពិតនៃស្ថានភាពរស់នៅដ៏លំបាករបស់ប្រជាខ្មែរក្រីក្រយកទៅផ្សព្វផ្សាយឲ្យពិភពលោកបានដឹងដែលធ្វើឲ្យរបបដឹកនាំបច្ចុប្បន្នមានភាពអាម៉ាស់មុខចំពោះបញ្ហានេះមន្ត្រីសិទ្ធិមនុស្សរូបនេះយល់ថាការបដិសេធទោសលោក James Richardson គឺជាការគំរាមកំហែងដល់អ្នកសារព័ត៌មានបរទេសដទៃទៀតនៅកម្ពុជាឲ្យប្រុងប្រយ័ត្នចំពោះសកម្មភាពរបស់ខ្លួនយើងមិនឃើញខាងអាយកាបញ្ជាក់ក្នុងបទចោទហ្នឹងថាប៉ា James ហ្នឹងបានតកល់ព័ត៌មានហ្នឹងឲ្យទៅវត្តបរទេសណាមួយឲ្យប្រកាសពីព្រោះក្នុងនយោបាយបញ្ជាក់យ៉ាងច្បាស់ហើយផ្ោះតាមផ្សេងៗដែលខាងតំណាងអាយកាបានដាក់ជាប់មកហ្នឹងសុទ្ធសឹងតែជាផ្ោះតាមតែជាវិមតិសង្ឃសាយទាំងអស់មានន័យថាផ្ោះតាមទាំងអស់ហ្នឹងมันមានភាពប្រកាសជានាមួយដើម្បីយកមកដាក់ទុកលើ James ទេ
លោកចេមរីកគីសិនមានអាយុ69ឆ្នាំត្រូវបានអាជ្ញាធរក្រុងភ្នំពេញចាប់ខ្លួនភ្លាមៗកាលពីថ្ងៃទី3ខែមិថុនាឆ្នាំ2017គឺមួយថ្ងៃក្រោយពេលលោកបានប្រើប្រាស់ឧបករណ៍ថតរូបលើអាកាសឬហៅថា drone ដើម្បីថតវីដេអូសកម្មភាពឃោសនារបស់ឆ្នាំឃុំសង្កាត់ថ្ងៃចុងក្រោយរបស់គណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី2ខែមិថុនាឆ្នាំ2017ក្នុងរាជធានីភ្នំពេញអ្នកកសែតនិងជាផលិតករភាពយន្តរូបនេះបានជាប់ពន្ធនាគាររយៈពេលជាង1ឆ្នាំទើបទទួលបានការជំនុំជម្រះក្តីនេះថ្មីត្បិតតែលោកចេមរីកគីសិនត្រូវបានតុលាការក្រុងភ្នំពេញកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល6ឆ្នាំក៏ពិតមែនក៏ប៉ុន្តែមន្ត្រីសិទ្ធិមនុស្សសង្ឃឹមថាតុលាការជាន់ខ្ពស់គឺសាលាអធរឬតុលាការកំពូលអាចនឹងផ្តល់យុត្តិធម៌ជូនលោកដើម្បីឲ្យលោកមានសេរីភាពអាចវិលទៅបំពេញការងារជាប្រយោជន៍ដល់ប្រជាជនក្រីក្រដែលលោកគ្រោងនឹងជួយនោះវិញមេធាវីរបស់លោកចេមរីកគីសិនគឺលោកកុងសំអនឲ្យដឹងថាលោកនឹងពិភាក្សាជាមួយកូនក្តីរបស់លោកនៅថ្ងៃច័ន្ទទី3កញ្ញាខាងមុខថាតើត្រូវដាក់ពាក្យប្តឹងទៅសាលាអធរឬត្រូវធ្វើលិខិតថ្វាយព្រះមហាក្សត្រដើម្បីសុំព្រះរាជទានលើកលែងទោសពីព្រះមហាក្សត្រដោយដែលព្រះអង្គធ្លាប់បានព្រះរាជទានលើកលែងទោសដល់សកម្មជនសិទ្ធិមនុស្សនិងសកម្មជននយោបាយកាលពីពេលថ្មីៗនេះជាដើមខ្ញុំទីនសាការីយ៉ាអស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនលោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកក្នុងចំណោមអ្នកទាំង14នាក់ដែលទើបដោះលែងគឺជាអតីតក្រុមយុវជនសកម្មជននិងអ្នកគាំទ្រអតីតគណៈបកប្រឆាំងគឺគណៈបកសង្គ្រោះជាតិតើអ្នកទាំងនោះមានប្រភពចេញពីណាខ្លះតើពួកគេមានសកម្មភាពអ្វីខ្លះតាក់ទងនឹងគណៈបកនយោបាយនិងថាតើពួកគេមានគម្រោងអ្វីខ្លះទៅថ្ងៃអនាគតបាទសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍នេះពីស្ដានៅក្រោយការផ្សាយព័ត៌មាននាពេលបន្តិចទៀតនេះបាទសូមអរគុណចាំលោកអ្នកស្ដាប់ជំនាញមេត្រីសង្គមស៊ីវើនិងអ្នកប្រាជ្ញជ្រើសការប្រវត្តិសង្គមមើលឃើញដូចគ្នាថាគម្រោងបង្កើតខេត្តថ្មីពីបន្ថែមទៀតគឺនាំឲ្យខាត់បង់ថាវិការជាតិនិងជាការចែកតំណែងគ្នានៅថ្នាក់ក្រោមស្របពេលដែលមេដឹកនាំរបបក្រុងភ្នំពេញបានប្រកាសកាត់បន្ថយក្បាលម៉ាស៊ីននៅគណៈរដ្ឋមន្ត្រីក៏ប៉ុន្តែរដ្ឋមន្ត្រីក្រសួងមហាផ្ទៃអះអាងថាការបំបែកខេត្តថ្មីនេះគឺដោយសារចង់ថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់ល្អនិងដើម្បីងាយស្រួលគ្រប់គ្រងរដ្ឋបាលដែនដីចាសសូមអញ្ជើញលោកនាងស្ដាប់សេចក្ដីរាយការណ៍របស់លោកវ៉ែនសុមេតអំពីព័ត៌មាននេះអ្នកសិក្សាស្រាវជ្រាវការអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនីមើលឃើញថាស្ថានភាពបច្ចុប្បន្នមិនទាន់ដល់ពេលដែលកម្ពុជាគួរបំបែកខេត្តបន្ថែមទៀតទេលោកបណ្ឌិតផ្ដល់យោបល់ឲ្យរបបក្រុងភ្នំពេញគួរយកថវិកាចង់បំបែកខេត្តថ្មីយកទៅពង្រឹងប្រព័ន្ធដែលមានស្រាប់ឲ្យដំណើរការល្អតាមរយៈការបន្ថែមថវិកាឲ្យមន្ត្រីរាជការនិងការផ្ដល់កញ្ចប់ថវិកាឲ្យបានច្រើនដល់ក្រុមប្រឹក្សាឃុំសង្កាត់ដើម្បីយកទៅអភិវឌ្ឍមូលដ្ឋានដោយផ្ទាល់គួរតែសំសំថាវិការនឹងទៅបង្កើនប្រាក់ខែឲ្យមន្ត្រីរាជការវិញទៅឲ្យមន្ត្រីរាជការបានហូបចុកគ្រប់គ្រាន់ទៅហើយនឹងមួយទៀតគឺបង្កើនលុយទៅតាមក្រុមប្រឹក្សាឃុំដើម្បីឲ្យឃុំនេះមានលុយគ្រប់គ្រាន់សម្រាប់ធ្វើការអភិវឌ្ឍឃុំរបស់ខ្លួនអានេះគ្រាន់ឲ្យមានការចែកខែប្រការចែកខែនេះគឺមិនមែនគ្រាន់តែចែកទីចែកមុខនោះប៉ុន្តែត្រូវការថវិកាសម្រាប់យកទៅសាងសង់ខេត្តមួយមកខេត្តមួយត្រូវការលុយរាប់រយលានទៀតឲ្យមិនចឹងទេរដ្ឋាភិបាលរកលុយខ្លួនឯងជាជាយីយ៉ាងមកធ្វើអាចនិយាយសព្វជាគ្រប់ផ្នែកសម្រាប់ធ្វើការជាតិនេះខាងមុខទៀតរដ្ឋមន្ត្រីក្រសួងហាផ្ទៃលោកសខេងកាលពីថ្ងៃទី27សីហាបានស្នើសុំគោលការណ៍អនុញ្ញាតទៅលោកហ៊ុនសែនមេដឹកនាំរបបក្រុងភ្នំពេញដើម្បីសិក្សាពីលទ្ធភាពបង្កើតខេត្តថ្មីបន្ថែមចំនួន2ទៀតខេត្តថ្មីទាំង2ដែលរបបក្រុងភ្នំពេញគ្រោងបង្កើត
គឺខេត្តថ្មី1ត្រូវបំបែកពីខេត្តកណ្ដាលនិងខេត្តថ្មី1ទៀតត្រូវបំបែកពីស្រុកកោះញែកខេត្តមណ្ឌលគិរីនិងស្រុកលំផាត់ខេត្តរតនគិរីស្របពេលបច្ចុប្បន្នកម្ពុជាមានខេត្តរាជធានីចំនួន25លោកសខេងអះអាងប្រាប់លោកហ៊ុនសែនថាផ្អែកតាមការពិនិត្យលើស្ថានភាពភូមិសាស្ត្រនិងស្ថានភាពប្រជារាស្ត្រស្ថានភាពចំពោះមុខគួរតែមានការសិក្សាលទ្ធភាពក្នុងការរៀបចំខេត្តថ្មីបន្ថែម2ទៀតដើម្បីជួយលើកកម្ពស់ប្រសិទ្ធភាពនៃការគ្រប់គ្រងរដ្ឋបាលការថែរក្សាសន្តិសុខសម្ដាប់ធ្នាប់សាធារណៈការអភិវឌ្ឍនៅមូលដ្ឋាននិងការផ្ដល់សេវាសាធារណៈជូនពលរដ្ឋប៉ុន្តែលោកបណ្ឌិតមាសនេះយល់ថាប្រសិទ្ធភាពការងារមិនមែនស្ថិតលើការបំបែកនិងការបង្កើតខេត្តថ្មីទេព្រោះបើចង់ឲ្យការងារមានប្រសិទ្ធភាពរបបនេះគួរសន្សំលុយដើម្បីបន្ថែមប្រាក់ខែឲ្យមន្ត្រីរាជការនិងទម្លាក់ថវិកាឲ្យបានច្រើនដល់មូលដ្ឋានដើម្បីឲ្យក្រុមប្រឹក្សាឃុំសង្កាត់អាចមានលទ្ធភាពអភិវឌ្ឍភូមិឃុំរបស់ពួកគេឲ្យមានប្រសិទ្ធភាពជាងមុនលោកបណ្ឌិតមាសនេះសង្កេតឃើញថាគម្រោងបង្កើតខេត្តថ្មីទាំងពីរនេះកើតឡើងក្រោយពីរបបក្រុងភ្នំពេញប្រកាសថានឹងកាត់បន្ថយក្បាលម៉ាស៊ីនអាណត្តិថ្មីនៅគណៈរដ្ឋមន្ត្រីដូច្នេះក៏កើតមានតម្រុយបំបែកស្រុកខេត្តខ្លះដើម្បីបង្កើតខេត្តថ្មីតែម្ដងលោកបណ្ឌិតមាសនេះផ្ដល់យោបល់ថាការបង្កើតខេត្តថ្មីសម្រាប់តែបង្កើតតំណែងឲ្យទៅបាក់ពួកខ្លួនកម្ពុជានឹងមិនអាចដើរទៅមុខរួចទេយើងមើលតម្រូវទៅជាកាលពីមុនមុនថានាំជាបកាលថាស្ថាប័ននោះតម្រូវថាពីយើងមើលទៅស្ថាប័នមួយទៀតដែលកើតមកហ្នឹងមានថាអត់ប្រយោជន៍ទាំងអស់ទេតម្រូវអត់មានវិធីធ្វើគឺតែបកាលតែបីផ្ដោតតំណែងទៅឲ្យពិសេសគឺមន្ត្រីគណៈបកហ្នឹងឯងដែលត្រូវបានទទួលតំណែងហ្នឹងអានេះតែវាមិនថាជាការចែកចម្លែកទៀតដើម្បីនោះណាហើយតែហ្នឹងតែគួរឲ្យរត់និយាយទៅមុខនឹងយូរទៅថាតែគួរតែនឹងបានឲ្យការបកាលខែនេះដែលយើងមើលទៅងងក៏ទំនងអីក៏មិនខុសគ្នាប្រហែលទេគឺជាជារឿងការចែកចំណាយចែកកន្លែងជាដើម្បីឲ្យបានខ្លាំងបានជាច្រើនអញ្ចឹងណាអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីចាំផ្ទះលោកផៃស៊ីផានឲ្យដឹងថាសំណើសុំឲ្យមានការសិក្សាពីលទ្ធភាពបង្កើតខេត្តបន្ថែមចំនួន2របស់លោកសខេងត្រូវបានទទួលការឯកភាពពីលោកខុនសានរួចហើយតាមអ្វីដែលសម្រេចលោកបានឆ្លងកាត់នេះគឺលោកឯកភាពចាត់តាំងឲ្យមានភាពជាការសិក្សាអំពីគម្រោងនេះឯងបង្កើតខេត្តថ្មីនេះបាទលោកសខេងបញ្ជាក់ក្នុងលិខិតថាក្នុងករណីលោកហ៊ុនសែនឯកភាពគោលការណ៍គម្រោងបង្កើតខេត្តថ្មីទាំងពីរនេះក្រសួងមហាផ្ទៃនឹងចាត់តាំងមន្ត្រីបច្ចេកទេសឲ្យសហការជាមួយក្រសួងនិងអាជ្ញាធរពាក់ព័ន្ធចុះទៅសិក្សាភ្លាមៗដើម្បីរាយការណ៍សុំយោបល់ជាបន្តបន្ទាប់ពីលោកហ៊ុនសែនអគ្គនាយកដ្ឋានរដ្ឋបាលនៃក្រសួងមហាផ្ទៃលោកប្រាក់សំអឿនត្រូវបានសារព័ត៌មានក្នុងស្រុកស្រង់សំដីចុះផ្សាយថាការបង្កើតខេត្តថ្មីចំនួន2ទៀតនឹងត្រូវធ្វើឲ្យបាននៅដើមឆ្នាំ2019ដើម្បីទុកពេលវេលាសម្រាប់របបក្រុងភ្នំពេញកំណត់ចំនួនអាសនៈក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌដែលត្រូវបោះឆ្នោតអាណត្តិទី3នៅខែឧសភាឆ្នាំ2019អ្នកខ្លំមើលនឹងជានាយកប្រតិបត្តិអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យហៅការបង្កើតខេត្តថ្មីនាំឲ្យខាតបង់ថវិកាជាតិសង្គមស៊ីវិលរូបនេះបន្តថាការពង្រឹងសេវាជូនប្រជាពលរដ្ឋគឺត្រូវផ្ទេរមុខងារឲ្យបានពេញលេញនឹងធនធានទៅថ្នាក់ក្រោមគឺនៅថ្នាក់ក្រុងស្រុកខណ្ឌនិងឃុំសង្កាត់
បស្រុកនឹងមានទីតាំងនៅឆ្នៃវិខេតគួរតែបង្កើនមន្ត្រីទៅធ្វើការនៅស្រុកនោះឲ្យបានច្រើនដើម្បីបម្រើប្រជាពលរដ្ឋតើដូចជាស្រុករំខាត់នៅខេត្តរតនគិរីដើមហ្នឹងស្រុកមួយចំនួននៅក្នុងជើងរាជធានីភ្នំពេញដែលជាដែនដីរបស់ខេត្តកណ្ដាលនេះខ្ញុំគិតថាមកខ្វះម៉ាស៊ីនរឹងមាំមកខ្វះម៉ាស៊ីននឹងខ្វះថៃនៅប្រើប្រាស់រដ្ឋបាលស្រុកស្រុកណាក់ឃុំនោះបានល្អខ្ញុំគិតថាវានឹងកើនឡើងនៅប្រសិទ្ធភាពនៃការផ្តល់សេវាហើយអញ្ចឹងប្រសិទ្ធភាពនៃការបង្កើតខេត្តថ្មីត្រូវបានគេមើលឃើញទៅលើការកើតតែមានទូទីហើយច្រើនហើយអាចនឹងអពលទៅដល់ការចំណាយថវិកាជាតិដែរនិយាយចំទៅគេហៅថាបង្កើតខេត្តហ្នឹងក៏ជាកន្លែងចែកអីនឹងគាត់មន្ត្រីសង្គមស៊ីវិលនិងអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមមើលឃើញស្រដៀងគ្នាថាការបង្កើតខេត្តថ្មីនៅពេលកន្លងមកដូចជាខេត្តត្បូងឃ្មុំឬខេត្តកែបជាដើមមិនសូវបានបំរើផលប្រយោជន៍ពលរដ្ឋគឺមិនខុសគ្នាពីពេលមិនទាន់បំបីខេត្តប៉ុន្មានទេប៉ុន្តែនៅពេលបង្កើតខេត្តថ្មីម្ដងបានធ្វើឲ្យមន្ត្រីបកកាន់អំណាចខ្លះប្រជែងគ្នាដាក់បកពួករបស់ខ្លួនឬក៏សោកលុយដណ្ដើមតំណែងគ្នាខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនជាតកតងនឹងការព្រមានរបស់រដ្ឋមន្ត្រីក្រសួងហាត់តីលោកសខេងថាក្លឹបកំសាន្តទាំងឡាយអាចប្រឈមនឹងត្រូវបិទទ្វារប្រសិនបើរកឃើញថាពាក់ព័ន្ធនឹងការជួញដូរគ្រឿងញៀននោះក្រុមអង្គការសង្គមស៊ីវិលថាវិធានការទាំងនេះនឹងពុំមានប្រសិទ្ធភាពឡើយដោយសារកន្លងមកសមត្ថកិច្ចដែលទទួលបន្ទុកបង្ក្រាបបទល្មើសនានាត្រូវបានគេសង្ស័យថាតែងតែមានទំនាក់ទំនងជិតស្និទ្ធនិងទទួលបានប្រយោជន៍ពីម្ចាស់រោងកសាលហើយនឹងក្លឹបកំសាន្តធំធំជាអ្នកត្រីសុជីវីរាយការណ៍ជំវិញបញ្ហានេះប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមលោកសំជ័យមើលឃើញថាការព្រមានទុកមុនពីករណីបង្ក្រាបការជួញដូរនិងចែកចាយគ្រឿងញៀនអាចថាគ្រាន់តែជាដំណឹងជួយឲ្យអ្នកប្រព្រឹត្តល្មើសបានត្រៀមខ្លួនទុកជាមុនឬគេចខ្លួនបានពីការចាត់ការតាមផ្លូវច្បាប់លោកសំជ័យបន្តថាកន្លងទៅអាជ្ញាធររដ្ឋាភិបាលដែលទទួលបន្ទុកបង្ក្រាបបទល្មើសនានាត្រូវសង្ស័យថាតែមានទំនាក់ទំនងជិតស្និទ្ធនឹងទទួលបានប្រយោជន៍ពីម្ចាស់រោងកសាលនិងក្លឹបកំសាន្តធំៗដែលជាមូលហេតុធ្វើឲ្យចំណាត់ការតាមផ្លូវច្បាប់ពុំមានប្រសិទ្ធភាពនៅពេលដែលយើងឃើញការអន្តរាគមន៍មួយចំនួនឃើញថាមានការចេញមុខការពីឬក៏គេនិយាយថាខ្សែលោកនេះខ្សែលោកនោះអីចឹងណាអញ្ចឹងទៅបើកាយបង្ក្រាបពិតប្រាកដអាចនឹងរកឃើញការពិតហើយអាចនឹងឃើញមានការប្រជុំមុខផ្លូវច្បាប់ច្រើនពីសំណាក់ម្ចាស់ក្លឹបប៉ុន្តែបើការបង្ក្រាបដែលមានការឲ្យដំណឹងមុនបែបនេះខ្ញុំគិតថាវាគ្រាន់តែជាការបន្ធូរបន្ថយស្ថានភាពងាយស្រួលនៃការប្រព្រឹត្តគ្រឿងញៀននៅក្នុងបណ្ដាក្លឹបមួយចំនួននោះទេប៉ុន្តែរឿងប្រសិទ្ធភាពពិតប្រាកដក្រោយពីវិធានការនឹងស្ងាត់បាត់រលត់រយៈពេលណាមួយហ្នឹងរឿងហ្នឹងវាអាចនឹងកើតឡើងឬក៏គេហៅថាជំងឺនឹងអាចនឹងវាវល់ត្រឡប់មកវិញជាក់ជាមិនខានចំពោះករណីប្រើប្រាស់គ្រឿងញៀនលោកសំជ័យបែងចែកអ្នកប្រើប្រាស់ជា3ក្រុមក្នុងនោះរួមមានអ្នកប្រើប្រាស់ដែលស្ថិតនៅក្នុងចង្កោមអ្នកមាននិងមានមុខមាត់ក្នុងសង្គមដែលក្រុមនេះនិយមប្រើប្រាស់គ្រឿងញៀននៅក្នុងក្លឹបកំសាន្តនានាទី2គឺក្រុមដែលប្រើប្រាស់ផងនិងអាចជាអ្នកចែកចាយគ្រឿងញៀនផងដែលក្រុមនេះទទួលរងឥទ្ធិពលដោយផ្ទាល់ពីក្រុមអ្នកជួញដូរគ្រឿងញៀនរីឯទី3គឺក្រុមអ្នកប្រើប្រាស់គ្រឿងញៀនដែលត្រូវគេអូសទាញការលើកឡើងរបស់អ្នកធ្វើការងារសង្គមនៅពេលនេះគឺក្រោយពេលដែលរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានថ្លែងនៅក្នុងវេទិកាអន្តរសាសនាជាតិលើកទី2ដើម្បីប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សកាលពីថ្ងៃទី30ខែសីហា
ដោយប្រមានម្ចាស់កន្លែងកំសាន្តថាប្រឈមមុខនឹងផ្លូវច្បាប់និងបិទអាជីវកម្មប្រសិនបើសមត្ថកិច្ចរកឃើញថាមានការចែកចាយគ្រឿងញៀនលោកសខេងបានបញ្ជាទៅចៅហ្វាយក្រុងភ្នំពេញខេត្តព្រះសីហនុនិងខេត្តសៀមរាបឲ្យចាត់ការបង្ក្រាបការចែកចាយគ្រឿងញៀននៅតាមក្លឹបកំសាន្តនានាសូមផ្ដាំទៅម្ចាស់រោងសាលទាំងឡាយកន្លែងកំសាន្តទាំងឡាយឬក៏កន្លែងពុជនីយដ្ឋានវាអាចមានពុជនីយដ្ឋានដែលប្រើប្រាស់មានការលួចលាក់ប្រើប្រាស់ចែកចាយគ្រឿងញៀនសូមប្រឈប់ហើយមិនមកប្រឈប់ទេអានឹងសមត្ថកិច្ចទៅបក្រាបមិនត្រឹមតែបក្រាបទេពេលហ្នឹងប្រឈមនឹងការបិទអាជីវកម្មរបស់ដែរប៉ុន្តែបិទដោយខ្លួនឯងអានឹងអាចថាអាជីវកម្មនៅបន្តទៀតតែបើទុកឲ្យសមាជិកទៅបក្រាបប្រហែលជាបក្រាបទៅគ្រឿងញៀនបក្រាបទៅកន្លែងដែលកំសាន្តហ្នឹងបើន័យថាបិទមិនឲ្យដំណើរការតទៅទៀតរបាយការណ៍របស់អាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនឲ្យដឹងថាគិតពីថ្ងៃទី1ខែមករាដល់ថ្ងៃទី30ខែសីហាអាជ្ញាធរកម្ពុជាបានបង្ក្រាបបទល្មើសគ្រឿងញៀនជាង 5,000 ករណីនិងឃាត់ខ្លួនមនុស្សជាង 10,000 នាក់ក្នុងនោះមាន 15 សញ្ជាតិអ្នកជំនាញតែបារម្ភពីស្ថានភាពនៃការប្រើប្រាស់គ្រឿងញៀននៅកម្ពុជាដោយសារប្រទេសនេះទទួលរងឥទ្ធិពលពីការចរាចរគ្រឿងញៀននៅក្នុងតំបន់និងអន្តរជាតិហើយក៏នៅគៀកនឹងតំបន់ផលិតគ្រឿងញៀនសំខាន់ៗដូចជាតំបន់ត្រីកោណមាសនិងអត្តចន្ទមាសជាដើមដែលកំពុងដំណើរការផលិតគ្រឿងញៀនកាន់តែច្រើននិងចែកចាយទៅកាន់ប្រទេសនានាលើពិភពលោកចំពោះការបង្ក្រាបគ្រឿងញៀនវិញក៏ទទួលរងការរិះគន់ជាញឹកញយថាអាជ្ញាធរកម្ពុជាកម្រនឹងវេកមុខបានមានខ្លោងជួញដូរធំធំណាស់ផ្ទុយទៅវិញគឺបានតែអ្នកចែកចាយតូចតាចនិងអ្នកប្រើប្រាស់គ្រឿងញៀនញីខ្ញុំសុជីវីអាស៊ីសេរីប្រធានាទី Washington លោកអ្នកនាងជាទីមេត្រីក្រៅពីស្ដាប់និងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីតាម YouTube និង Facebook លោកអ្នកនាងក៏អាចស្ដាប់វិទ្យុអាស៊ីសេរីតាមរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី13,740 kHz ស្មើនឹងកម្ពស់ 22 ម៉ែត្រនិង 15,275 kHz ស្មើនឹងកម្ពស់ 20 ម៉ែត្រនៅពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9,700 kHz ស្មើនឹងកម្ពស់ 31 ម៉ែត្រនិង 12,140 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្របាទសូមអរគុណជាលោកនាងជាទីមេត្រីដំណឹងដាច់ដライប្រជាប្រដ្ឋខ្មែររស់នៅក្នុងទីក្រុងម៉ុងរ៉េអាល់ប្រទេសកាណាដាត្រៀមរៀបចំពិធីបុណ្យបាំងស្កូលនៅវត្តធម្មការាមនៅថ្ងៃសៅរ៍ទី1ខែកញ្ញានេះដើម្បីគោរពវិញ្ញាណក្ខន្ធនិងសម្ដែងការដឹងគុណដល់សមាជិកប្រតិភិអាមេរិកគឺលោក John McCain ដែលបានបាត់បង់ជីវិតដោយជំងឺមហារីកខួរក្បាលកាលពីថ្ងៃទី25ខែសីហាកន្លងមកនេះសូមអញ្ជើញលោកនាងស្ដាប់បទសម្ភាសន៍របស់លោកមួងណារ៉េតជាមួយនឹងលោកថៃចន្ទថាដែលជាអ្នកចាត់ចែងម្នាក់សម្រាប់ពិធីបុណ្យតាមព្រះពុទ្ធសាសនានេះសូមជម្រាបសួរលោកថៃចន្ទថាបាទបាទជម្រាបសួរបាទបាទលោកតើមូលហេតុអីបានជាប្រជាពលរដ្ឋខ្មែរនៅកាណាដាត្រៀមរៀបចំពិធីបាំងស្កូលដើម្បីឧទ្ទិសដល់វិញ្ញាណក្ខន្ធលោកចន់ម៉ាខេននៅពេលនេះបាទបាទដោយសារយើងយល់ឃើញថាលោកចន់ម៉ាខេនគាត់បានខំប្រឹងប្រែងខ្លាំងក្លាបំផុតដើម្បីជួយប្រជាធិបតេយ្យនៅស្រុកខ្មែរយើងឲ្យបានគង់វង្សឲ្យបានប្រជាធិបតេយ្យពិតប្រាកដដូច្នេះខ្មែរយើង
នៅទីក្រុងម៉ូរ៉ាហ្នឹងក៏សម្រាប់ចិត្តថាធ្វើបុណ្យបង្សកូលជូនគាត់ដើម្បីរំលឹកគុណដែលគាត់បានខំប្រឹងប្រែងហើយទោះបីមានការបាត់បង់លោកក៏ពួកយើងនៅខំប្រឹងបន្តតទៅទៀតដើម្បីស្វែងរកជាតបតៃជូនប្រទេសខ្មែរយើងបាទប្រកបហើយជាផ្សេងគឺប្រទេសខ្មែរយើងហ្នឹងគឺថានៅតែនឹងខំប្រឹងរកក្រុមជោគជ័យដើម្បីទាមទារឲ្យមានជាតបតៃប្រកបឲ្យជំរុញឲ្យអន្តរជាតិហ្នឹងគឺស្វែងរកនូវជាតបតៃប្រកបជូនប្រទេសខ្មែរតាមសន្ធិសញ្ញាទីក្រុងប៉ារី23ដុល្លារបាទលោកចន្ទថានៅពេលដែលពលរដ្ឋខ្មែរជនជាតិកាន់ខ្មែរកាណាដាក៏ដោយអាមេរិកកំពុងតែនឹងស្រណោះស្ដាយការលាចាកលោកទៅរបស់លោកជន់ម៉ាខេនដែលជាទូទៅតែងតែឈឺឆ្អាលរឿងប្រជាធិបតេយ្យនៅស្រុកខ្មែរក៏មានសារឌឺដងពីអ្នកណាំពាក្យរបស់របបលោកហ៊ុនសែនលោកសុកអេសានថ្មីថ្មីនេះថាលោកសោកស្ដាយណាស់ដែលលោកជន់ម៉ាខេនបានលាចាកលោកទៅទាំងមិនទាន់បានដាក់ទណ្ឌកម្មប្រទេសកម្ពុជាបានសម្រេចលោកយល់យ៉ាងណាអំពីសារបែបនេះបាទខ្ញុំយល់ថានេះជាការយល់ឃើញរបស់គាត់ក៏ប៉ុន្តែអ្វីដែលលោកចាន់ម៉ាខេនបានធ្វើគឺជាទិសដៅមួយដែលសហគមន៍អន្តរជាតិគេនឹងបន្តហើយប្រជាជនខ្មែរនៅទូទាំងពិភពលោកក៏នៅតែបន្តតទៅទៀតដូច្នេះយើងខ្ញុំសម្រេចថាត្រូវតែបន្តដើម្បីស្វែងរកប្រជាធិបតេយ្យជូនប្រកាសជូនប្រជាជាតិយើងបាទពលរដ្ឋខ្មែរដូចលោកថាទៀនទាដើម្បីឲ្យមានប្រជាធិបតេយ្យនៅប្រទេសកម្ពុជាសប្តាហ៍ថ្ងៃលោកហ៊ុនសែនបានអះអាងថាប្រជាធិបតេយ្យមានពេញលេញគ្រប់គ្រាន់ការបោះឆ្នោតប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌គឺគណៈបកមានចូលរួម20ឃោសនាគ្មានអំពើហិង្សាសពបែបយ៉ាងអីអញ្ចឹងមានការគ្រប់គ្រងពីប្រទេសចិនរុស្ស៊ីក៏ក្រឹកក្រែងនៅចង់បានអីទៀតជាការយកឃើញរបស់គាត់มันមានភាពពិតប្រាកដពាក្យថាប្រជាធិបតេយ្យមិនមែនមានន័យថាឲ្យតែមានគណៈបកច្រើនចូលរួមបោះឆ្នោតជាប្រជាធិបតេយ្យបានទេគឺថាតើតែគណៈបកដែលចូលរួមការបោះឆ្នោតហ្នឹងគឺមានការទទួលស្គាល់មានការគ្រប់គ្រងពីប្រជាពលរដ្ឋដ៏ច្រើនលើលុបនៅប្រទេសខ្មែរអាចយើងចាត់ទុកថាជាគណៈបកសង្គមជាតិដូច្នេះបើគ្មានវត្តមានគណៈបកដែលមានការគ្រប់គ្រងពីប្រជាពលរដ្ឋទេឬអាចទទួលស្គាល់បានទេបាទអរគុណលោកចន្ទថាលោកចង់បានឲ្យមានការបោះឆ្នោតឡើងវិញមានចង់និយាយថាប្រជាធិបតេយ្យនោះលោកសំដៅទៅលើការវិលត្រឡប់ទៅរកភាពដើមវិញនៅមុនការរំលាយគណៈបកសង្គ្រោះជាតិឬក៏យ៉ាងដូចម្ដេចបាទបាទជាទូទៅយើងសង្ឃឹមថានឹងវិលទៅរកមុនការរំលាយសង្គ្រោះជាតិដូចជាការលើកឡើងរបស់លោកសំរងស៊ីគឺថាមានការលើកឡើងទោសឲ្យជាអ្នកទូនយោបាយទាំងលោកកឹមសុខាព្រមទាំងអ្នកតំណាងរាជ118នាក់និងជាពិសេសសមាជិកមូលដ្ឋានដែលមានជា5000នាក់ហ្នឹងត្រូវតែធ្វើត្រឡប់មកដូចដើមវិញហើយយើងរៀបចំការបោះឆ្នោតមួយដែលមានសេរីយុត្តិធម៌ត្រឹមត្រូវទទួលបានពីមតិជាតិនិងអន្តរជាតិបាទបាទសូមអរគុណលោកចន្ទថាខ្ញុំសូមជម្រាបលាលោកត្រឹមប៉ុណ្ណេះសិនបាទបាទជម្រាបលាអរគុណបាទជាលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានី Washington ប្រធានតរមន្ត្រីក្របមីននិងធ្លាប់ជាបរិយឆ្នើមរបស់ទូរទស្សន៍ CNN លោកយឿនយ៉ាក់ដែលគេស្គាល់ថាឈ្មោះ Akira ត្រូវបាននគរបាលខេត្តសៀមរាបចាប់ខ្លួនកាលពីរសៀលថ្ងៃទី30ខែសីហាក្រោយតែបានរកឃើញថាមានលាក់ទុកអាវុធដោយខុសច្បាប់
គេហទំព័ររបស់ស្នងការនគរបាលជាតិឲ្យដឹងថាមនុស្សពីរនាក់ផ្សេងទៀតដែលបម្រើការនៅសារមន្ទីរនោះក៏ត្រូវបានចាប់ខ្លួនក្នុងសំណុំរឿងនេះផងដែរចាននគរបាលខេត្តសៀមរាបបានឆែកឆេររកឃើញអាវុធជាតិផ្ទុះជាច្រើនមុខដែលមានសុពលភាពប្រើប្រាស់បានត្រូវលាក់ទុកនៅក្នុងឃ្លាំងមួយនៅក្នុងសារមន្ទីរនេះដែលគ្រប់គ្រងដោយលោកអគិរាហើយដែលទៅនេះគឺផ្ទុយនឹងច្បាប់កំណត់ថាសារមន្ទីរអាចរក្សាអាវុធជាតិផ្ទុះបានលុះត្រាតែវត្ថុទាំងនោះអស់សុពលភាពអស់រយៈពេល4ឆ្នាំមកហើយចាស៊ីស្រីនៅមិនទាន់អាចរកប្រភពតាក់ទងដើម្បីបញ្ជាក់បន្ថែមពីអ្នកជិតស្និទ្ធឬក៏អ្នកធ្វើការនៅក្នុងសារមន្ទីរក្របមីនរបស់លោកអាការ៉ាបានទេអំពីហេតុផលទាំងនេះចាលោកអាការ៉ាទទួលបានចេញលិខិតពីស្ថានីយ៍ទូរទស្សន៍ CNN ថាជាបរិឆ្នាំកាលពីឆ្នាំ2010បន្ទាប់ពីលោកបានធ្វើជាអ្នកស្ម័គ្រចិត្តរបស់មីនអស់រយៈពេលជិត20ឆ្នាំចាលោកអ្នកនាងកញ្ញាទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអេស៊ីស្រីដែលរៀបចំជូនដោយនាងខ្ញុំម៉ៅសុធានីសូមលោកអ្នកនាងកញ្ញារងចាំស្ដាប់សកម្មភាពផ្សេងផ្សេងនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះលោកអ្នកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ស្ដីអំពីជីវប្រវត្តិសង្ខេបនៃអ្នកទោសមនសិការចំនួន13នាក់ដែលទើបរួចចេញពីពន្ធនាគារបេក្ខជនខ្មែរឈរឈ្មោះជាតំណាងរាស្ត្រប្រចាំសង្កាត់នៅលូវែលនៃរដ្ឋម៉ាសាឈូសេតពលរដ្ឋដែលរស់នៅតំបន់ទំនប់វារីអគ្គិសនីសេសានក្រោម2ស្នើឲ្យអាជ្ញាធរសាងសង់ផ្លូវនិងមណ្ឌលសុខភាពជូនពួកគាត់ហើយនៅចុងកម្មវិធីលោកអ្នកនាងនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំតែមានជាបន្តទៅទៀតដូចតទៅសេចក្តីរាយការណ៍ពីស្ដាលោកណានជាទីមេត្រីព្រះមហាក្សត្របានព្រះរាជទានលើកលែងទោសដល់អ្នកទោសមនសិការចំនួន14នាក់ក្នុងពេលតែមួយកាលពីថ្ងៃទី27ខែសីហាក្រោយមានការស្នើសុំពីនាយករដ្ឋមន្ត្រីនិងបន្ទាប់ពីអ្នកជាប់ឃុំទាំងនោះបានសរសេរលិខិតសុំទោសក្នុងចំណោមអ្នកទាំង14នាក់នោះក្រៅតែពីលោកមេសវណ្ណរាដែលជាមន្ត្រីរបស់គណៈបកសង្គ្រោះជាតិអ្នក13នាក់ផ្សេងទៀតគឺជាអតីតយុវជនជាសកម្មជននិងជាអ្នកគ្រប់គ្រងគណៈបកប្រឆាំងគឺគណៈបកសង្គ្រោះជាតិតើអ្នកទាំងនោះមានប្រភពចេញពីណាខ្លះតើពួកគេមានសកម្មភាពអ្វីខ្លះតាក់ទងទៅនឹងគណៈបកនយោបាយនិងថាតើពួកគេមានគម្រោងអ្វីខ្លះទៅថ្ងៃអនាគតបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍នេះរបស់អ្នកស្រីសុជីវីដូចតទៅសកម្មជនអតីតបកប្រឆាំងមួយចំនួនក្នុងចំណោម14នាក់ដែលទើបតែចេញពីពន្ធនាគារបានប្រាប់អាស៊ីសេរីថាពួកគេនៅតែរំពឹងចំពោះឱកាសចូលរួមជាមួយគណៈបកសង្គ្រោះជាតិជាថ្មីម្ដងទៀតនៅថ្ងៃអនាគតអតីតក្រុមយុវជនគណៈបកសង្គ្រោះជាតិលើកឡើងដូចគ្នាថាពួកគេរំពឹងថានឹងមានការស្ដារប្រជាធិបតេយ្យការគោរពសិទ្ធិសេរីភាពមូលដ្ឋានរបស់ពលរដ្ឋនិងយុត្តិធម៌ក្នុងសង្គមមានកំណត់នៅក្នុងខេត្តកំពង់ចាមរៀនចប់បរិញ្ញាបត្រអសុទ្ធការីលោកអឿនរិទ្ធអតីតអ្នកធ្វើការនៅក្នុងផ្នែកកិច្ចការសាធារណៈនៃគណៈបកសង្គ្រោះជាតិនៅតែប្រកាន់ជំហរដដែលគឺដោយពេលដែលលោកទើបចូលរួមជាមួយយុវជនស្ម័គ្រចិត្តរបស់គណៈបកសង្គ្រោះជាតិកាលពីឆ្នាំ2012ដែរ
លោកចង់បានសង្គមមួយមានយុត្តិធម៌គ្មានអំពើពុករលួយហើយថាគណៈដែលពុំមានគណៈបកសង្គ្រោះជាតិនៅឡើយលោកនឹងទៅរៀនបន្តផ្នែកវិទ្យាសាស្ត្រនយោបាយព្រមទាំងប្រាថ្នាធ្វើជាគំរូដល់យុវជននៅក្នុងសង្គមចង់បង្ហាញគំនិតទៅយុវជនយើងចង់បង្ហាញអ្វីដែលជាបទពិសោធន៍របស់ខ្ញុំឲ្យយុវជនចំណងក្រោយបានយល់ដឹងអំពីការជួយសង្គមនិងការផលប៉ះពាល់នៃសង្គមទៅលើយុវជនពីព្រោះនៅក្នុងពន្ធនាគារខ្ញុំក៏បានរៀនសូត្រខ្លះអំពីផលប៉ះពាល់នៃសង្គមនៅពេលដែលសង្គមមានបញ្ហាសង្គមមានអំពើពុករលួយគ្រប់បែបយ៉ាងដូច្នេះយុវជនយើងគឺធ្វើឲ្យគាត់នឹងបែកកំណត់ទៅរកអំពើអបាយមុខមិនបានចូលរួមជួយសង្គមជួយទៅលើគ្រួសាររបស់គាត់ទេគាត់ធ្វើអំពើអបាយមុខដូចជាការជក់សែកគ្នានរួចខ្លន់ដើម្បីតែបំពេញក្តីសប្បាយរីករាយរបស់គាត់យុវជនមួយរូបទៀតលោកនាងសុខុនជាអតីតសកម្មជនគណៈបកសង្គ្រោះជាតិមានជំនាញផ្នែកច្បាប់និងធ្លាប់បានដាក់ពាក្យបណ្ដឹងទៅតុលាការចោទប្រកាន់លោកហ៊ុនសែនក្នុងរឿងកាត់កោះត្រល់និងកោះក្រចកសេះទៅឲ្យវៀតណាមដោយខុសច្បាប់នោះប្រាថ្នាឲ្យប្រទេសមានភាពរីកចម្រើនពិតប្រាកដប្រាថ្នាធំបំផុតរបស់ខ្ញុំគឺខ្ញុំចង់ឃើញប្រទេសជាតិនេះដែលកំសត់ជាងគេនេះមានការឯកភាពជាតិចង់ឲ្យមានការស្រុកស្រួលគ្នាចង់ឲ្យមានវិជ្ជាជីវៈយើងមួយនេះរីកចម្រើនដូចប្រទេសជាតិជិតខាងមិនបាច់ចាំទៅដល់សិង្ហបុរីដល់អាមេរិកដល់អីទេយើងត្រឹមតែថាឲ្យដាល់តាន់ថៃតាន់អីទៅបានអញ្ចឹងយើងស្បាចិត្តអញ្ចឹងខ្ញុំសង្ឃឹមថានេះថ្ងៃណាមួយក្តីដំណងនៃក្តីប្រាថ្នារបស់ខ្ញុំមកកើតជាបានហើយប្រទេសជាតិរបស់ខ្ញុំទៅជារុងរឿងទៅជារីកចម្រើនទាំងលោកអឿនអរិទ្ធទាំងលោកនាងសុខុននិងលោកខុនរឿនហៅខុនជំរឿនម្នាក់ទៀតគឺមានទោសពីបទដឹកនាំកុបកម្មតាក់ទិននឹងអំពើហិង្សានៅក្បែរទីលានប្រជាធិបតេយ្យកាលពីខែកក្កដាឆ្នាំ2014អតីតយុវជននៃគណបកប្រឆាំងដែរលោកសានកឹមហេងនិងលោកសានសីហៈជាបងប្អូនបង្កើតនឹងគ្នាបានជាប់ពន្ធនាគារក្នុងសំណុំរឿងដូចគ្នានិងអ្នកទាំង8អ្នកផ្សេងទៀតគឺចូលរួមកុបកម្មគ្រួសារអ្នកទាំងពីរធ្លាប់រស់នៅជាជនភៀសខ្លួននៅក្នុងជំរំសាយអេកដែលបានជំរុញឲ្យអ្នកទាំងពីរស្អប់អំពើអយុត្តិធម៌នឹងបានសម្ដែងចិត្តចូលរួមជាមួយគណៈបកសង្គ្រោះជាតិជាអ្នករៀនផ្នែកគ្រប់គ្រងពាណិជ្ជកម្មសានគំហេងធ្លាប់ជាប្រធានក្រុមយុវជនគណៈបកប្រឆាំងក្នុងខណ្ឌទួលគោកប្រាប់ថាលោកនិងបងប្រុសពុំមានការរារែកនឹងត្រឡប់ទៅចូលរួមជាមួយអតីតគណៈបកប្រឆាំងទេប្រសិនបើមានឱកាសជាថ្មីម្ដងទៀតតែក្នុងពេលនេះលោកទៅធ្វើការនៅបន្ទប់ព្យាបាលសរសៃជាមួយឪពុកហើយឥឡូវជួយដល់គេបកកានជីវិតក្រុមភាសាសិនតែតាមមើលតែអមមានការបង្កើតគណៈបកគឺជាឡើងវិញឬក៏យ៉ាងណាក៏ពួកខ្ញុំរងចាំចូលរួមមួយពួកគាត់តទៅទៀតរីឯអតីតយុវជនគណៈបកសង្គ្រោះជាតិវ័យជាង30ឆ្នាំមួយរូបទៀតជាកូនប្រុសអតីតមន្ត្រីរាជការនៅក្រសួងពាណិជ្ជកម្មរំលឹកថាលោកមានគំនិតចូលរួមជាមួយគណៈបកប្រឆាំងនៅក្រៅពេលមើលឃើញមានភាពអយុត្តិធម៌ទៅលើក្រុមនិស្សិតកាលពីមានការតវ៉ានៅក្នុងឆ្នាំ1998អានបឋមក៏មិនទាន់បោះបង់គំនិតដែលចង់ចូលរួមការងារសង្គមនោះទេបាទទោះជាធ្លាប់ជាប់ពន្ធនាគារដោយការចូលរួមការតវ៉ាកន្លងទៅតាំងពីខ្ញុំជាប់ពន្ធនាគាររយៈពេល3ឆ្នាំ1ខែ7ថ្ងៃមកហើយដល់ថ្ងៃខ្ញុំទីចេញហ្នឹងវាចំពោះខ្ញុំខ្ញុំបាក់ភ័យទេតែចំពោះមកតាគាត់ចេះអារម្មណ៍ដែរមួយថ្មីថ្មីចឹងគាត់ថាកុំអាតាណាតាណីអីព្រោះយើងនៅក្នុងនោះយើងអត់ដឹងសភាពការនៅខាងក្រៅយ៉ាងម៉េចយ៉ាងម៉េច
ក៏ប្រែបារម្ភតែទៅខ្ញុំខ្ញុំថាដូចមកដែរថាវាដាច់ខ្ញុំគិតថាខ្លួនខ្ញុំមួយវាមិនអីទេគឺមិនតែធ្វើបាបទៀតទេយើងអត់មានតែស្អីផងមានអ្នកល្បីអីបើយើងជាយុវជនមួយហ្នឹងហ្នឹងហើយគាត់ថាយើងថាព្រីចាក់ខ្ញុំហ្នឹងយើងអត់មានខុសអីផងហ្នឹងយើងគាត់ថាកាន់កាមេរ៉ាថតហ្នឹងចុះគឺកាន់ទីកាន់កាមេរ៉ារាប់រយអ្នកអត់ចាំទៅចាក់ខ្ញុំជូនភាពនៅតុលាការតែក្រុមអីមួយគ្រប់គ្នាខ្ញុំមានតែស្មានខ្ញុំមានតែប៉ះអ្នកណាបានម្ដាយផងហ្នឹងតែចោលខ្ញុំខឹងសាក្នុងចំណោមអ្នកគាំទ្រនិងអតីតសកម្មជនគណៈបក្សសង្គ្រោះជាតិចំនួន8នាក់ដែលជាប់ឃុំក្នុងសំណុំរឿងអំពើហិង្សាក្បែរទីលានប្រជាធិបតេយ្យនេះមាន2នាក់បានផ្ដល់សម្ភារលោកទេពណរិននិងលោកអុកពេជ្រសំណានិយាយថាបើទោះជាធ្លាប់ជាប់ទោសទាំងអយុត្តិធម៌អស់ជាច្រើនឆ្នាំក្តីក៏ពួកគាត់មិនផ្លាស់ប្ដូរគំនិតទេពោលគឺនៅតែចង់ចូលរួមការងារសង្គមឬចូលរួមជាមួយគណៈបក្សប្រឆាំងក្នុងវ័យជាង50ឆ្នាំធ្លាប់ជាប់ពន្ធនាគារ3លើកនិងរស់ក្នុងជីវភាពខ្វះមុខខ្វះក្រោយលោកអុកពេជ្រសំណាងអតីតសកម្មជនសង្គ្រោះជាតិចង់ត្រឹមតែមានរមាក់កង់3ឬតុកតុកដើម្បីបន្តការងារជួយសង្គមតាមរយៈការដឹកជញ្ជូនដោយមិនគិតកម្រៃពីអ្នករងគ្រោះដោយបញ្ហាដីធ្លីអ្នកក្រីក្រព្រះសង្ឃមន្ត្រីនិងសកម្មជនអតីតគណបកប្រឆាំងលោកអុកពេជ្រសំណាងបញ្ជាក់ថាលោកបានលក់រមាក់កង់3ចាស់ដែលធ្លាប់បំពាក់ឧបករណ៍បំពងសម្លេងសម្រាប់ឲ្យអ្នកមានបញ្ហាដីធ្លីស្រ័យតវ៉ានោះនៅក្នុងពេលដែលលោកជាប់ពន្ធនាគារដោយសារតែខ្វះខាតជីវភាពកូនលក់នឹងបាន500ចាស់ជាចាស់អស់300ហើយក៏200ខ្ញុំយកទៅហូបក្នុងគុកតែទីខ្ញុំនៅក្នុងគុកនោះកំពុងតែនៅស្ងៀមហើយប្រសង់គង់ថាឥឡូវស្ងៀមនេះបើមានបងប្អូនកូនគួយអស់លោកណាអ្នកលោកគុកឈ្នាងឲ្យលោកគុកឈ្នាងបានម៉ូតូអាគុកគុកពេញណោះហើយលោកគុកឈ្នាងនៅវត្តដើម្បីនៅដឹកវត្តដឹកលោកដឹកឲ្យលេអាយឬក៏អ្នកទៀតដៃឃ្លីងអ្នកឯងផ្សេងៗទៅហើយលោកគុកឈ្នាងបានចាំជីវិតបើអាចឲ្យជួយម្នាក់ដកកាត់ម៉ាស៊ីន100ឬក៏50អីជួយសំគាល់មកបានដាក់ម៉ូតូរបកមួយហើយនឹងអាមីក្រូនឹងវិញមកខ្ញុំចេះស្ទឹកស្ទឹកទៀតដែរមិនមែនថាខ្ញុំអត់យកសត្វទេណាខ្ញុំយកអាចាក់តាំងហើយស្គាល់ចាក់តាំងមិនដល់ចាក់តាំងមួយថ្ងៃ10លីត្រណានៅពេញហ្នឹងខ្ញុំចាក់តាំង4 5លីត្រចឹងទៅសល់4 5លីត្រចឹងទៅខ្ញុំរស់បានហើយហើយនឹងកិច្ចការអីផ្សេងៗខ្ញុំជួយកិច្ចការអីផ្សេងៗបានហើយអស់លោកហើយនៅនេះឥឡូវខ្ញុំវាយអស់មក1500មកថ្មីជ្រើងអស់សក់ហ្មងហើយខ្ញុំឥឡូវនេះមាន400នៅក្នុងដៃហើយអ្នកសិក្សាការអភិវឌ្ឍសង្គមលោកមនិតមាសនេះលើកឡើងថាការចាប់ខ្លួនក្រុមយុវជនសកម្មជននិងអ្នកគាំទ្រអតីតគណបកប្រឆាំងគឺជាការរំលោភសិទ្ធិសេរីភាពពលរដ្ឋនិងជាការគំរាមកំហែងទៅដល់ពលរដ្ឋដទៃទៀតឲ្យរអាចំពោះការចូលរួមឬគាំទ្របកប្រឆាំងនៅក្នុងពេលមានការឃុំខ្លួនរងម្ដងអ្វីដែលជាឧទាហរណ៍នៃភាពវេទនាគឺគ្រួសាររបស់អ្នកដែលត្រូវទៅជាប់ឃុំណាបាទហើយក្នុងនោះដែរដូចយើងធ្លាប់ឃើញពីការពេលខ្លះអ្នកនយោបាយថាមានចាប់មួយហ្នឹងគឺប្រាប់គេថាមើលអាយមើលគ្រូសាហ្នឹងស្គាល់ឲ្យចាំបច្ចៈនៃក្រៅកុំឲ្យធ្វើចឹងទៀតអញ្ចឹងណាតែមានអ្នកគូបដិបត្តិហ្នឹងគឺគេដើរឃោសនាអញ្ចឹងក្នុងយកទីកន្លងមកហើយណាចាបាទអញ្ចឹងវាមិនមែនមានរឿងក្រឹមតែចាប់នឹងមួយទេគឺចាប់ហើយគឺមានអយុត្តិធម៌សម្រាប់ដើរទៅបំភៃនៅតាមមូលដ្ឋាននឹងទៀតឲ្យមើលគំរូមួយអញ្ចឹងណាហើយទៀតវាមិនមែនត្រឹមតែកាលសម័យនេះវាប្រហែលជាងន់មកវាតែចឹងមកទោះជាយ៉ាងណាលោកបណ្ឌិតមាសនេះថាការគម្រាមកំហែងបែបនេះពុំសូវមានឥទ្ធិពលឡើយនៅក្នុងពេលបច្ចុប្បន្នត្បិតអ្នកគាំទ្រអតីតគណៈបកប្រឆាំងពុំបានលះបង់ឆន្ទៈពួកគេឡើយដោយរងចាំតែឱកាសដែលអាចវិលដូចដើមវិញប៉ុណ្ណោះនាងខ្ញុំសុជីវីអាស៊ីសេរីប្រធានាទី WashingtonThank you.
្មែរអាមេរិកកាំងលោកអ៊ុងរទ្ធីដែលជាប្រធានគណៈបកសង្គ្រោះជាតិអាមេរិកផងកំពុងចូលឈ្មោះជាតំណាងរាស្ត្រនៅសង្កាត់ទី18នៃតំបន់ Nowell រដ្ឋ Massachusetts ដើម្បីប្រកួតដណ្ដើមតំណែងពីតំណាងបច្ចុប្បន្នដែលជាជនជាតិខ្មែរអាមេរិកកាំងដែរលោកអ៊ុងរទ្ធីអះអាងថាការប្រកួតប្រជែងលើកនេះមានខ្មែរអាមេរិកកាំង3រូបគឺលោកមុំរ៉ាឌីដែលកំពុងកាន់តំណែងបច្ចុប្បន្ននិងលោកសែមមាសដែលជាអ្នកប្រកួតដណ្ដើមតំណែងនេះដែរបាទសូមលោកនាងស្ដាប់បទសម្ភាសន៍របស់លោកមួងណារ៉េតជាមួយលោកអ៊ុងរទ្ធីជុំវិញរឿងនេះដូចតទៅសូមជម្រាបសួរលោកអ៊ុងរទ្ធីមកជួបអូនណារ៉េតបាទអរគុណច្រើនហើយអ្វីបានត្រូវការឈរឈ្មោះដើម្បីប្រកួតប្រជែងដណ្ដើមតំណែងនេះនៅឯសហគមន៍លោកបាទបាទសំខាន់ណារឿងការឈរឈ្មោះនេះទីមួយករណីដំណើរសប្ដាហ៍គឺគាត់មិនបានបម្រើផលប្រយោជន៍ថ្មីទូទៅទេណាហើយមិនមានពិសកម្មនៅក្នុងសង្គមខ្មែរយ៉ាងប្រមាណទេអញ្ចឹងបានយើងនាំគ្នារកបុគ្គលណាមួយដែលអាចពីយកសម្ដីណោតនឹងមកតំណាងរបស់យើងបានដើម្បីជាតំណាងសហគមន៍យើងនៅក្នុងតំបន់ទី18យើងនេះបាទប្រមូលកម្លាំងគ្នាដើម្បីធ្វើម៉េចយកសម្ដីណោតដណ្ដើមយកអីមកពីលោករ៉ាឌីមុំដែលជាអ្នកមានជំនឿប្រកាន់ទៅនៅនេះការនយោបាយប្រកាន់ទៅរករបបលហ៊ុនសែនបាទអ្វីដែលជាចំណុចដែលលោកគិតថានឹងអាចយកឈ្នះអ្នកដែលកំពុងតែកាន់តំណែងនេះស្រាប់បាទបាទដែលយើងថាចង្គំឈ្នះជាមួយរដ្ឋាភិបាលបស្តោតការងាររបស់ខ្ញុំផ្ទាល់ដែលធ្វើការក្នុងសហគមន៍ខ្មែរតាំងពីឆ្នាំ1988ដែលបានធ្លាប់ប្រយុទ្ធប្រឆាំងនឹងការកាន់ពិសាសរបស់ជនជាតិបៃតងជនជាតិខ្មៅជនជាតិស្វ័យនេះនៅក្នុងតំបន់លូវ៉ាល់ជាទីមានប៉ូលីសខ្មែរនៅក្នុងសង្គមខ្មែរហើយមានអ្នកធ្វើការខាងពលុតភ្លើងរីភ័យក្នុងសង្គមខ្មែរសម្អាតកន្លែងស្ថាបតិពេញនៅក្នុងតំបន់ទី8ហ្នឹងហើយជាប្រធានសមាគមខ្មែរនៅក្នុង Lowell ចំនួនជាង10ឆ្នាំហើយរហូតដល់មានបន្តទុកនៅអាគាររបស់សមាគមខ្មែរ70ថ្ងៃរញ្ចានមានប្រតិបត្តិបន្តគរស្ថាបគេមករបស់ខ្មែរហើយប្រយុទ្ធប្រឆាំងទាមទារយកតិចតតៃចូលរួមចំណាយបងប្អូនយើងនៅប្រទេសកម្ពុជាផងដើម្បីទាមទារយកតិចតតៃឲ្យវិលត្រឡប់មកប្រទេសកម្ពុជាយើងតើនៅក្នុងការប្រកួតប្រជែងនេះអ្វីដែលជាសារសម្រាប់អ្នកដែលជាខ្មែរជាពិសេសដើម្បីឲ្យមានការគ្រប់គ្រងពីប្រជាពលរដ្ឋខ្មែរចេញទៅបោះឆ្នោតហ្នឹងតើលោកធ្វើយ៉ាងម៉េចបាទសម្ងាត់តែខ្ញុំមិនពឹងផ្អែកតែលើជាខ្មែរទេព្រោះខ្ញុំធ្វើការនៅសង្គមអាមេរិកជិត30ឆ្នាំហើយជាអ្នកគ្រប់គ្រងការសិក្សារបស់សិស្សានុសិស្សនៅវិទ្យាល័យ Lowell ផ្ទាល់តែម្ដងខ្ញុំបានស្គាល់សង្គមពីទាំងអស់ទាំងឪពុកម្ដាយទាំងកូនសិស្សទាំងសកលជើងស្ទប់ក្នុងសង្គមដែលជាខ្មែរជាជាតិជនជាតិផ្សេងគឺមានទាំងចៅមានទាំងកូនចៅផ្ទះពេញទីក្រុង Lowell ទី1ទី2សារនយោបាយខ្ញុំគឺថាយើងគ្រប់គ្រងនៅទុកកង្វល់របស់បងប្អូនទាំងអស់នៅតំបន់ទី8យើងនឹងទទួលសារការទៀមទាត់ជាតិផ្សេងដើម្បីទៀមទាត់ឲ្យត្រូវលំនៅក្នុងរដ្ឋ Massachusetts ឲ្យគេយល់ឲ្យគេឲ្យបាយចម្លែងផងងាកមើលមកអ្វីដែលបងប្អូនយកចាប់បានផងហើយយើងអត់ទៅបំរើអ្នកដែលមានអ្នកដែលមូលធនធំធំដោយតែយើងមកធ្វើដើម្បីបំរើជនជាតិយើងផ្ទាល់នៅតំបន់នេះតែម្ដងហើយសារនយោបាយគេថាគេហៅថាយើងគេថា constituent services មានន័យថាយើងធ្វើការរួមគ្នាជាមួយអ្នកបោះឆ្នោតដើម្បីពំលំនៅអ្វីដែលគេចង់បានដើម្បីមិនឲ្យដំណោះស្រាយអាចទៅបានហើយយើងនឹងធ្វើការយ៉ាងល្អដើម្បីបងប្អូនយើងនឹងជាម្ចាស់ឆ្នោតមានការជួបប្រជុំជប់គ្នាជារៀងរាល់ទៅរៀងរាល់ខែទៅតាមទៅកន្លែងផ្សេងៗរបស់បងប្អូនចង់ជួបបាទហើយយើងធ្វើមិនឲ្យមានការចងក្រងនៅភាពចិត្តទឹកមួយម្ចាស់ថោកនឹងអ្នកដឹកនាំបាទនៅទីក្រុង Lowell មានអ្នកគ្រប់គ្រងគណៈបកទាំងសងខាងដូច្នេះតើនៅពេលដែលលោកមានភាពសកម្មខ្លាំងនៅក្នុងការជួយកិច្ចការរបស់គណៈបកសង្គ្រោះជាតិបែបនេះអាចមានការលំបាកនៅក្នុងការឲ្យប្រជាពលរដ្ឋដែលមាននានាការទៅកាន់របបក្រុងភ្នំពេញមកបោះឆ្នោតឲ្យលោកយ៉ាងដូចម្ដេចបាទ
បាទមានមិនត្រឹមតែមានការលំបាកនៅក្នុងអ្នកដែលគ្រប់គ្រងគណៈបកប្រជាជននៅក្នុងទីក្រុងវ៉ាល់ក៏ប៉ុន្តែនៅក្នុងចំណោមគណៈបកស្គូជីយើងក៏មានជាការដែរបងអូនយើងមួយច្រឡំហើយតែខ្ញុំលៀបពណ៌ខ្ញុំដែលយករូបភាពខ្ញុំចាប់ដៃជាមួយលោកហ៊ុនសែនតាំងពីឆ្នាំ2002មកម្ដងគត់ជួបម្ដងបាត់ម្ដងតែម្ដងដើម្បីបើកទៅចំហជួយបងប្អូនយើងធ្វើដំណើរទៅប្រទេសកម្ពុជាក្នុងនាមជាគណៈប្រតិភូពីរដ្ឋ Massachusetts ទៅដែលមានតំណាងរាស្ត្រផងតំណាងក្រុងផងអ្នកអស្ចារ្យផងតំណាងអាជ្ញាធរពីសហរដ្ឋអាមេរិកផងជួបខាងសភាគ្រប់ផ្នែកអស់ចូលជាមួយគ្នាជាង30អ្នកទៅអញ្ចឹងហើយខ្ញុំបន្តែគាត់ថាកិច្ចការរបស់ជាលៀបពណ៌ក៏ដោយសំខាន់បងប្អូនឲ្យយល់អំពីសកម្មភាពរបស់បុគ្គលនីមួយៗការងារដែលបុគ្គលបេក្ខជនដែលធ្វើការងារដែលបេក្ខជនខាងផ្នែកចំណេះវិជ្ជាតាមផ្នែកអត្តចរិតតាមផ្នែកអតសាសតាមផ្នែកទាំងដឹកនាំការងារតាមផ្នែកទទួលជោគជ័យជាច្រើនក្នុងការដឹកនាំការងារក្នុងការស្រឡាញ់ជាតិស្រឡាញ់ប្រជាប្រដ្ឋឯងទៅទៀមទាមិនស្វែងទៀមទានៅអ្វីរបស់បងប្អូនចង់បាននេះសំខាន់ណាស់អញ្ចឹងការបោះឆ្នោតបងប្អូននៅបោះឆ្នោតជាតំបន់ទី8របស់ពងតាមដានសូមអបិមើលចំពោះបេក្ខភាពរបស់បេក្ខជនមួយអំពីតាមដានឲ្យជិតស្និទ្ធអំពីកិច្ចការរបស់បេក្ខជនទាំងអស់បានធ្វើកន្លងមកមិនមែនថាចាប់ដល់ធ្វើឥឡូវហើយថាកាក់នោះគេបានធ្វើច្រើនគឺថាយើងតាមដានពីស្ពីលដើមរហូតមកចប់មកថាតើសមត្ថភាពបេក្ខជនមួយមួយវាយ៉ាងម៉េចតើយើងគួរផ្ដល់សេចក្ដីទុកចិត្តទៅអ្នកណាមួយអញ្ចឹងនៅថ្ងៃ4ខែ9ខាងមុខនេះគឺថ្ងៃជាក្រោយសូមបងប្អូនធ្វើការសម្រេចចិត្តបើស្រឡាញ់ដឹកនាំតែមានពីបរិស័ទទីទៀវផ្ាក្នុងការដឹកនាំមិនខ្លាចក្នុងការប្រយុទ្ធទៀមទានៅអ្វីបងប្អូនចង់បានមិនខ្លាចនៅចេញមុខទៀមទានៅអ្វីដែលកំពុងប្រឈមក្នុងគោលគ្រោះថ្នាក់ទេគឺដែលមានសារភាពគ្រប់គ្រាន់ដែលតបទៅការគ្រប់គ្រងក្រុមជីវិតយើងទាំងអស់ទាំងក្រុមទាំងក្រៅប្រទេសព្រះបងប្អូនបោះឆ្នោតតែខ្ញុំបាទអញ្ចឹងយើងអាចបោះឆ្នោតតែម្នាក់ទេមិនអាចបោះឆ្នោតពីរបីនាក់ទេហើយសិទ្ធិឆ្នោតនោះគឺចេញមកអស់គ្នាគឺសូមវាថាខែ11បានលោករដ្ឋបំចេញមកបោះឆ្នោតមិនមែនទេគឺថ្ងៃ4ខែ9ថ្ងៃទីខាងក្រោយគឺទាំងអស់គ្នាមានមូលសិទ្ធិឆ្នោតចောင်းជួគណៈបកប្រជាធិបតេយ្យបងប្អូនណាដែលចុះឈ្មោះជា independent ឬ neutral គឺសូមទៅចុះទៅបោះឆ្នោតសូមសិទ្ធិឆ្នោតប្រជាធិបតេយ្យបើមិនចឹងអត់មានឈ្មោះពួកយើងនៅលើនោះទេហើយបោះបានតែម្នាក់គត់បាទចឹងបោះឆ្នោតទៅតាមទៅម្នាក់សកម្មបងប្អូនទៅតាមអ្វីបងប្អូនដែលជាម្ចាស់ឆ្នោតចង់បានចង់ឃើញណាបងប្អូនចង់ស្រឡាញ់របស់ប្រជាតែនគឺបោះឆ្នោតឲ្យលោកគ្រូតារីមុំណាបើស្រឡាញ់ពីជាតិតៃចង់ទៀមទានៅពីជាតិតៃសពតៃនៅក្នុងតំបន់ទី18ដែលមានដឹកនាំតបតំណងការប្រយុទ្ធការតស៊ូតាំងពី1988រហូតមកដល់ឆ្នាំនេះគឺបោះឆ្នោតខ្ញុំបាទបាទនេះខ្ញុំមកសូមតាមផ្ញើបងអរគុណលោកអង្គរធិបាទសូមជម្រាបលាលោកត្រាំប៉ាណេសិនបាទអរគុណចាស់លោកណារ៉េតលោកណានទៅបានស្ដាប់បទសម្ភាសរបស់លោកមួងណារ៉េតជាមួយលោកអង្គរធិស្ដីពីការប្រកួតប្រជែងតំណាងរាស្ត្រនៅតំបន់ Nova រដ្ឋ Massachusetts បាទលោកណានជាទីមេត្រីផ្លូវលំបាកធ្វើដំណើរនិងខ្វះមណ្ឌលសុខភាពគឺជាប្រធានបទដ៏សំខាន់ដែលពលរដ្ឋរស់នៅឃុំក្បាលរមាសនិងឃុំស្រែកោស្រុកសេសានខេត្តស្ទឹងត្រែងទទូចឲ្យក្រុមហ៊ុននិងអាជ្ញាធរសាងសង់ផ្លូវជូនពួកគាត់អ្នកភូមិថា5ឆ្នាំកន្លងទៅនេះគឺចាប់តាំងពីមានផែនការសាងសង់ទំនប់វារីអគ្គិសនីសេសានក្រោម2មកអាជ្ញាធរខេត្តនេះបានបោះបង់ចោលការអភិវឌ្ឍផ្លូវនៅក្នុងឃុំស្រែកោនិងឃុំក្បាលរមាសចាស់
ដែលនាំឲ្យពលរដ្ឋមានការលំបាកធ្វើដំណើរយ៉ាងខ្លាំងហើយក៏មានស្ត្រីមានផ្ទៃពោះម្នាក់បានរលូតកូនស្លាប់នៅគ្រាបញ្ជូនមកកាន់មន្ទីរពេទ្យមិនទាន់ដោយសារផ្លូវលំបាកធ្វើដំណើរនេះដែរពលរដ្ឋដែលក្រាញញៀលទទួលគោលនយោបាយសំណងពីក្រមហ៊ុនទំនប់វិរិយអគ្គិសនីសេសានក្រោម2រស់នៅឃុំស្រែកោនិងឃុំក្បាលរមាសចាស់នៅតែទន្ទឹងរង់ចាំដំណោះស្រាយពីអាជ្ញាធរជាច្រើនខែមកហើយខណៈដែលក្រមហ៊ុនបានបတ်ទ្វារទឹកពលលិចភូមិពួកគាត់លិចលង់ទាំងស្រុងហើយបច្ចុប្បន្នពួកគេបានបន្តរស់នៅលើទីទួលខ្ពស់ខ្វះទឹកស្អាតប្រើប្រាស់គ្មានមណ្ឌលសុខភាពសាលារៀននិងផ្លូវមិនអាចធ្វើដំណើរបានពលរដ្ឋរស់នៅឃុំស្រែកោចាស់លោកហ្វុតខឿនថាថ្មីៗនេះអាជ្ញាធរខេត្តនិងតំណាងក្រមហ៊ុនបានដាក់លក្ខខណ្ឌ5ចំណុចជាថ្នូរឲ្យពួកគាត់បញ្ចប់ការតវ៉ានិងទាមទារសំណងដោយជំរុញឲ្យអ្នកភូមិផ្តិតមេដៃតែពួកគាត់បដិសេធលក្ខខណ្ឌទាំងនោះរួមមានស្ថាបនាផ្លូវសាងសង់សាលារៀនបណ្ដុះបណ្ដាលគ្រូបង្រៀនសហគមន៍សាងសង់មណ្ឌលសុខភាពនិងជីកស្រះទឹកលោកថាអាជ្ញាធរបានដាក់លក្ខខណ្ឌទាំងនោះជាដំណោះស្រាយបញ្ចប់ការស្វែងរកយុត្តិធម៌តាមផ្លូវច្បាប់លោកគិតថាការផ្តល់សេវាសាធារណៈគឺជាកាតព្វកិច្ចរបស់អាជ្ញាធររដ្ឋដោយមិនត្រូវច្របាច់បញ្ចូលក្នុងគោលនយោបាយសំណងនោះទេសំណងទាំងអស់ក៏មិនទាន់បានឃើញរូបភាពនៅឡើយគ្រាន់តែយកឯកសារនឹងមកឲ្យប្រជាពលរដ្ឋទាំងអស់នឹងដឹកមេដៃមុនតែពេលអញ្ចឹងគាត់យកលក្ខខណ្ឌមកសងពេលអញ្ចឹងទៅគឺប្រជាពលរដ្ឋមិនព្រមយកហើយអ្វីៗគ្រប់យ៉ាងឲ្យឃើញតលនឹងក្រែងសិនប្រជាពលរដ្ឋនឹងព្រមទទួលផ្តិតមេដៃព្រមដោយសារយើងអត់មានផ្លូវថ្នល់អត់មានសាលារៀនអត់មានមន្ទីរពេទ្យអត់មានការដំណោះស្រាយអញ្ចឹងពលរដ្ឋរស់នៅឃុំក្បាលរមាសលោកគឹមឌឿងឲ្យដឹងថាអ្នកភូមិបានឯកភាពផ្តិតមេដៃឲ្យអាជ្ញាធរនិងក្រុមហ៊ុនអនុវត្តលក្ខខណ្ឌ6ចំណុចប៉ុន្តែពួកគេនៅតែបន្តទាមទារឲ្យក្រុមហ៊ុនទទួលខុសត្រូវរាល់ការខូចខាតទ្រព្យសម្បត្តិភ្នូកប់សពលំនៅឋានព្រៃអភិរក្សនិងផលដំណាំជាដើមលោករំលឹកថាស្រូវកសិកម្មរបស់ពួកគាត់រាប់សិបហិកតាត្រូវក្រុមហ៊ុនបាត់ទ្វារទឹកពលិចកាលពីចុងឆ្នាំ2017រហូតមកទល់នឹងពេលនេះធ្វើឲ្យពួកគាត់ខ្វះខាតស្បៀងអាហារចិញ្ចឹមជីវិតលោកថាបច្ចុប្បន្នពលរដ្ឋដែលក្រាញននៀលមិនទទួលយកសំណងនៅតែប្រឈមនឹងវិបត្តិខ្វះទឹកស្អាតប្រើប្រាស់បានបង្ខំចិត្តប្រើទឹកក្នុងផ្ទៃអាងវិរិយអគ្គិសនីព្រោះតែគ្មានជម្រើសបណ្ដាលឲ្យអ្នកភូមិជាច្រើនកើតជំងឺសាស្បែកនិងជំងឺអាសន្នរោគផ្សេងៗក្នុងនោះក៏មានមនុស្ស4នាក់បានស្លាប់កាលពីពេលថ្មីៗនេះបាទបាទពលរដ្ឋព្រៀនទៅទៅនោះមកគេព្រោះផ្លូវនេះជាសំខាន់ព្រោះមកដូចរាល់ថ្ងៃអញ្ចឹងមនុស្សឈឺអញ្ចឹងនេះនៅក្នុងកាពេលហ្នឹងយកទៅពេទ្យអត់បានព្រោះផ្លូវវាពិបាកពេកបាទនោះដូចនឹងកាពេលហ្នឹងវាអញ្ចឹងបានពួកប្រជាពលរដ្ឋនេះព្រៀនរឿងផ្លូវនេះមកគេហ្នឹងបញ្ហា6ចំណុចហ្នឹងហើយគឺពួកខ្ញុំមានការតវ៉ាទៀតទី1គឺការលិចលង់ផ្លូវដូនតាទី2មកគឺត្រួតពិនិត្យផ្ទះសម្បែង3មកគឺដីស្រែចម្ការដូច្នេះហើយគឺដីភីរបស់ខ្ញុំចម្ការវិលជិតនឹងបាត់ទៅគឺខ្ញុំនៅតែទីទីសំណងថ្មីថ្មីនេះអភិបាលរងខេត្តស្ទឹងត្រែងលោកជាថាវរិទ្ធបានថ្លែងនៅចំពោះមុខប្រជាពលរដ្ឋដែលក្រាញននៀលមិនទទួលយកសំណងពីក្រុមហ៊ុនទំនប់វិរិយអគ្គិសនីសេសានក្រោម2ថាអាជ្ញាធរខេត្តនឹងពន្យារដំណោះស្រាយ6ចំណុចមកអនុវត្តឲ្យបានឆាប់ឆាប់នេះលោកថាដំណោះស្រាយទាំងនោះរួមមានជួសជុលផ្លូវ2ខ្សែសាងសង់សាលារៀនបណ្ដុះបណ្ដាលគ្រូបង្រៀនសហគមន៍សាងសង់មណ្ឌលសុខភាពជីកស្រះទឹកនិងចុះបញ្ជីដីសមរភាពជូនសហគមន៍ជូនជាដើមភាគតិចលោកគឹមឌឿងបន្ថែមថាផ្លូវមួយខ្សែប្រវែងជាង10គីឡូម៉ែត្រចូលក្នុងឃុំក្បាលរមាសខូចខាតទាំងស្រុងលំបាកធ្វើដំណើរយ៉ាងខ្លាំងនិងត្រូវចំណាយពេលជាច្រើនម៉ោងទម្រាំដល់ផ្លូវជាតិលេខ78ចាស់បញ្ហានេះសហគមន៍បានស្នើឲ្យអាជ្ញាធរនិងក្រុមហ៊ុនពន្យារការសាងសង់ជាច្រើនខែមកហើយ
លោកថារយៈពេល2ថ្ងៃកន្លងមកនេះមន្ត្រីជំនាញនៃក្រសួងហាផ្ទៃបានចុះបណ្ដោះបណ្ដាលឲ្យផ្ទាល់នៅក្នុងឃុំក្បាលរមាសស្ដីពីលក្ខន្តិកៈបង្កើតសហគមន៍លើសពីនេះសហគមន៍ក៏ចង់ឲ្យអាជ្ញាធរពន្យាចុះបញ្ជីដីព្រៃសមរភាពរបស់សហគមន៍ដែលនៅសេសសល់ចុងក្រោយជាង 4,000 ហិកតាកំពុងទទួលរងការកាប់បំផ្លាញពីមជ្ឈដ្ឋានខាងក្រៅអារំលំឈើធ្វើអាជីវកម្មខុសច្បាប់ដែលអាជ្ញាធរពាក់ព័ន្ធមិនអើពើជួយថែរក្សាអាម្សិលមិញហ្នឹងគឺខ្ញុំបានគាត់អារាវហ្នឹងមួយដឹកធ្វើបាទហើយនឹងម៉ាស៊ីនអាកូយុនហ្នឹងមួយគ្រឿងធ្វើពេញកូយុនអារាវហ្នឹងធ្វើ4ដើមពួកខ្ញុំបានគាត់ក៏ប៉ុន្តែក្រសួងសមត្ថកិច្ចដូចប៉លីសឃុំហ្នឹងគាត់ថាចាំមេឃុំហ្នឹងបញ្ជាបានគាត់ហ៊ានមកដូច្នេះពួកខ្ញុំចិត្តទៅមេឃុំមិនគួរមកលើកចិត្តទៅស្រុកត្រុកអត់លើកចិត្តទៅខេតខេតអត់លើកដូច្នេះហើយខាងប៉លីសហ្នឹងគាត់ថាគាត់អត់ហ៊ានមកទេព្រោះអត់មានគាត់បញ្ជាបាទដូច្នេះជនបាត់ល្មើសហ្នឹងក៏សម្រេចចិត្តបើកអារាវហ្នឹងពុះពូយិនពួកខ្ញុំហ្នឹងចេញទៅតំណងមេឃុំស្រែកោជាប់ឆ្នោតពីគណៈបកសង្គ្រោះជាតិលោកសៀកមេគង្គឲ្យដឹងថាក្រុមហ៊ុនសាងសង់ទំនប់វារីអគ្គិសនីសេសានក្រោម2គឺជាអ្នកទទួលខុសត្រូវយ៉ាងសំខាន់ដែលខ្លួនបានពន្លិចលំនៅឋាននិងភូមិកររបស់ពលរដ្ឋទាំងស្រុងនិងត្រូវផ្ដល់សំណងឲ្យបានសមរម្យដែលមានការឯកភាពពីពលរដ្ឋបើទោះបីជាពលរដ្ឋទាំងនោះមិនទទួលយកគោលនយោបាយសំណងយ៉ាងណាក្ដីមានអីប្រមាទេយើងរៀបចំមណ្ឌលសុខភាពទីស្នាក់ការមណ្ឌលសុខភាពទៅទី1ទី2យើងរៀបចំធ្វើម៉េចឲ្យមានសាលារៀនខ្ញុំគិតថាខ្ញុំសោកស្ដាយណាស់ស្ដាយថាគាត់ពីព្រោះក្នុងវ័យជំទង់ក្នុងវ័យ3ឆ្នាំទៅ4ឆ្នាំធ្វើឲ្យក្មេងវាមានការចងចាំហើយយើងមិនគួរអត់ក្បាស់បាត់បោះបង់ការរៀនសូត្រទេហើយទី1ទី2យើងភូមិដាច់ស្រយាលបំផុតហើយសួរតាឈឺនឹងរបៀបម៉េចដំណាំដង្កូវហើយយើងក្នុងនាមអាជ្ញាធររដ្ឋយើងថាគិតបញ្ញាហ្នឹងយើងក្បាលលមាសទាំងអីមិនតិច100មិនតិច100ជាងកុសាទេស្ទះតែគេលិចឡើងទាំងប្រមាណខាត់តបសម្បត្តិទាំងប្រមាណតាមដំណាំដូចអន្តីគេប្រមាណត្រូវផងគេក្នុងច្បាប់មិនរួចខ្លួនទេអគ្គលេខាធិការសម្ព័ន្ធជនជាតិដើមភាគតិចកម្ពុជាលោកខុនឡូរ៉ង់ធ្លាប់លើកឡើងថាអាជ្ញាធរមានតួនាទីផ្ដល់សេវាសាធារណៈមិនគួរទុកឲ្យពលរដ្ឋរស់នៅដាច់សង្វែងនិងប្រឈមនឹងការលំបាកនោះទេហើយបញ្ហាទាំងនោះក៏ជាការទទួលខុសត្រូវរបស់ក្រុមហ៊ុននិងអាជ្ញាធរដែរលោកថាការអស់បន្លាយពេលវេលាដោះស្រាយបញ្ហាប្រឈមរបស់ពលរដ្ឋនិងបង្កគ្រោះថ្នាក់ដល់សុខភាពនិងអាយុជីវិតរបស់ពលរដ្ឋអ្វីត្បិតពលរដ្ឋដែលរងគ្រោះបញ្ហានេះកំពុងប្រឈមនឹងការលំបាកវេទនាសេដ្ឋកិច្ចធ្លាក់ចុះនិងការចំណាយពេលវេលាសាងសង់ជំរកគ្រោះនៅដោយខ្លួនឯងជាដើមលើសពីនេះការសន្យាពេលមិនដោះស្រាយបញ្ហាដែលពលរដ្ឋជួបការលំបាកហាក់ជាការរើសអើងដល់សិទ្ធិជនជាតិដើមភាគតិចដោយសារអ្នកភូមិមិនទទួលយកសំណងពីក្រុមហ៊ុនមកទល់នឹងពេលនេះពលរដ្ឋរស់នៅឃុំក្បាលរមាស52គ្រួសារស្មើនឹងពលរដ្ឋ242នាក់និងឃុំស្រែកោ50គ្រួសាររាប់បញ្ចូលពលរដ្ឋបំបីគ្រួសារនៅមិនទាន់យល់ព្រមទទួលគោលនយោបាយសំណងពីក្រុមហ៊ុននៅឡើយហើយមកទល់នឹងពេលនេះដែរពួកគេនៅតែបន្តរស់នៅលើដីទីទួលខ្ពស់នៅគ្រាដែលទឹកលិចលង់លំនៅឋានរបស់ពួកគេទាំងស្រុងចាប់តាំងពីទំនប់វារីអគ្គិសនីសេសានក្រោម2បាត់ទ្វារទឹកជាស្ថាពរកាលពីចុងឆ្នាំ2017មកគម្រោងសាងសង់ទំនប់វារីអគ្គិសនីសេសានក្រោម2បង្កើតដោយក្រុមហ៊ុនក្នុងស្រុកឈ្មោះ Royal Group មានភាគហ៊ុន 39% និងក្រុមហ៊ុន China Hydroland Chang International Energy ប្រទេសចិនភាគហ៊ុន 51% និងក្រុមហ៊ុនអគ្គិសនីវៀតណាមអន្តរជាតិ EVN មានភាគហ៊ុន 10%គម្រោងនេះជាគម្រោងខ្នាតធំទី1នៅប្រទេសកម្ពុជាដែលអនុម័តដោយសម័យប្រជុំរបស់គណៈរដ្ឋមន្ត្រីកាលពីខែវិច្ឆិកាឆ្នាំ2012និងចំណាយប្រាក់ជាង800លានដុល្លារគម្រោងនេះ
បង្កឲ្យប៉ះពាល់ដល់ប្រជាពលរដ្ឋជាង 1,000 គ្រួសារនៅភូមិចំនួន7ក្នុងឃុំចំនួន4បច្ចុប្បន្នប្រជាពលរដ្ឋជិត 90% ទទួលយកគោលនយោបាយសំណងនិងព្រមចាក់ចែងទៅរស់នៅតំបន់ថ្មីជាបន្តទៅទៀតនេះនាងខ្ញុំម៉ៅសុធានីសូមជូនព័ត៌មានបញ្ចប់តឡាការរបបលោកហ៊ុនសែនកាលពីថ្ងៃសុក្រម្សិលមិញបានសម្ដែងបានទៀតទោសអ្នកថតភាពយន្តឯកសារជនជាតិអូស្ត្រាលីគឺលោក James Richardson ឲ្យជាប់ពន្ធនាគារ6ឆ្នាំពីបទធ្វើចារកម្មមន្ត្រីសិទ្ធិមនុស្សជាតិអន្តរជាតិនិងមេធាវីរបស់លោកអះអាងថាការសម្រេចក្តីនេះគឺជារឿងអយុត្តិធម៌សម្រាប់លោកដោយសារតែតុលាការគ្មានភស្តុតាងច្បាស់លាស់ដែលបង្ហាញអំពីអំពើចារកម្មដែលលោកបានប្រព្រឹត្តជាសង្គមស៊ីវិលនិងអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមមើលឃើញដូចគ្នាថាគម្រោងបង្កើតខេត្តថ្មីពីបន្ថែមទៀតគឺនាំមកខាត់បង់ថាវិការជាតិនិងជាការចាយតំណែងគ្នានៅថ្នាក់ក្រោមជាតិស្របពេលដែលមេដឹកនាំរបបក្រុងភ្នំពេញបានប្រកាសកាត់បន្ថយក្បាលម៉ាស៊ីននៅគណៈរដ្ឋមន្ត្រីក៏ប៉ុន្តែរដ្ឋមន្ត្រីក្រសួងហាផ្ទៃអះអាងថាការបំបែកខេត្តថ្មីនេះគឺដោយសារតែចង់ថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់ល្អនិងដើម្បីងាយស្រួលគ្រប់គ្រងរដ្ឋបាលដែនដីជាប្រធានគណៈមន្ត្រីក្របមីននិងធ្លាប់ជាបរិសឆ្នាំរបស់ទូរទស្សន៍ CNN លោកយឿនយ៉ាក់ដែលគេស្គាល់ថាឈ្មោះអាគីរ៉ាត្រូវនគរបាលខេត្តសៀមរាបចាប់ខ្លួនកាលពីរសៀលថ្ងៃទី30ខែសីហាក្រោយបានរកឃើញថាមានលាក់ទុកអាវុធដោយខុសច្បាប់គេហទំព័ររបស់អគ្គស្នងការនគរបាលជាតិបានដឹងថាមនុស្ស2នាក់ផ្សេងទៀតដែលបម្រើការនៅសារមន្ទីរនោះក៏ត្រូវបានចាប់ខ្លួនក្នុងសំណុំរឿងនេះដែរចាននគរបាលខេត្តសៀមរាបបានឆែកឆេររកឃើញអាវុធជាតិផ្ទុះជាច្រើនមុខដែលមានសពលភាពប្រើប្រាស់ត្រូវបានលាក់ទុកនៅក្នុងឃ្លាំងមួយនៅសារមន្ទីរនេះបាទលោកអ្នកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះចា៎យើងខ្ញុំទាំងអស់គ្នាសូមជូនពរលោកអ្នកនាងនិងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍ខ្ញុំបាទវ៉ែនសុមេតចា៎នាងខ្ញុំម៉ៃសុធានីព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអស៊ីសេរីសូមអរគុណនិងសូមជម្រាបលាចា៎សូមជម្រាបលា